ซุมสวากอมประมัดดาลในยมตามดานปรมีมเซ็งเซ็งขนมบันไดสังคมเฟซบุ๊กหนึ่งยูทูบเจ็ดติมตรีขณะเป็นลิอันซีชนอลบานเวิลด์มิจูอัปประมัดสายเจ็ดทำไมเตียดหายจมวยแต่หนึ่งอัตบัตรกลัวยอดดังอัมพีพลายกันตรวจปรีแต่ประมัดสควอลพลายกันตรวจปรีได้เตะจ้องดังถ่าตาพลายกันตรวจปรีเมียนอัฐประยอยเอาไว้คล้ายจมโพสกับเพียบนุต่อสนานดังมาตามดานจมวยอันซีชนอลโดยต่อเตะกันตรวจปรีเมียนโรจิตวิ่งหนึ่งจอดคลาคลาสำหรับเนี่ยมันจะย้ำไอปีบ้าหรือมันจ้
ការពីភាពចាស់មុនអាយុកោសិកាត្របានការពីពីខាងក្នុងមានន័យថាគ្មានវត្តមានរ៉ាឌីកាល់ដែលបង្កគ្រោះថ្នាក់នោះឡើយវាធ្វើឲ្យស្បែកមើលទៅក្មេងជាងវ័យនិងស្រស់ស្រាយ ជាងធម្មតាពិសេសបំបត្តិមុននឹងជាប់ទី2ល្អសម្រាប់ការរំលាយអាហារនិងសម្រាប់ទម្ងន់ការបំបែកប្រូតេអ៊ីនយ៉ាងងាយស្រួលពីអាហារដែលបានញ៉ាំក៏ដូចជាដំណើរការសុខភាពទូទៅនៃការរំលាយអាហារនិងជួយសម្រួលដល់ការរំលាយអាហារដែលមានសុខភាពល្អពិសេសគឺសម្រាប់ការសម្រាប់ទម្ងន់របស់នារីៗទី3សម្រាប់ចំណង់អាហារការរំលាយម្សៅកន្ទួតព្រៃលាយជាមួយទៅនឹងទឹកឃ្មុំបរិភោគមុន ពេលហូបអាហារអាចធ្វើឲ្យចំណង់អាហារប្រសើរឡើងដូច្នេះសម្រាប់អ្នកដែលមានបញ្ហាចំណង់អាហារមិនសូវហូបដូចជាភាពស្លេកស្លាំងគ្រុនក្តៅការរំលាយអាហារពិបាកនិងជំងឺថ្លើមបញ្ហាផ្លូវដង្ហើមនិងលក្ខណៈផ្សេងៗទៀតអាចជួយបានដោយកន្ទួលព្រៃទី4សម្រាប់ឆ្អឹងផ្លែឈើនេះមានជាតិកាល់ស្យូមដែលជំនួយដល់ការអភិវឌ្ឍឆ្អឹងរឹងមាំនិងមានសុខភាពល្អរួមទាំងធ្មេញនិងអញ្ចាញផងដែរផ្លែឈើព្រៃនេះ គឺចាំបាច់សម្រាប់មនុស្សចាស់ចាប់តាំងពីឆ្អឹងមានសភាពផុយស្រួយហើយ ប្រៀបធៀបទៅនឹងក្មេងទី4សម្រាប់អ្នកជំងឺមហារីកស៊ីតូសូទិកដែលមាននៅក្នុងផ្លែឈើនេះផ្ដោតទៅលើវិវត្តនៃជំងឺមហារីកមាត់ស្បូននិងមហារីកអូវែសារធាតុប្រឆាំងអុកអាស៊ីតកម្មនិងវីតាមីន C នៃកន្ទួតព្រៃជួយធ្វើឲ្យរ៉ាឌីកាល់ដែលបង្កគ្រោះថ្នាក់ដល់កោសិកាអាចកាត់បន្ថយជំងឺមហារីកទី5សម្រាប់សុខភាពពោះវៀនដោយសារតែកន្ទួតព្រៃគឺជាផ្លែឈើនិងជំនួយដល់សុខភាពហើយមាន ប្រយោជន៍ជាច្រើនដូចជាជួយធ្វើឲ្យកើនឡើងនៅទឹករំលាយអាហារងាយស្រូបយកសារធាតុចិញ្ចឹមពីអាហារនិងបញ្ហាទល់លាមកដែលទាក់ទងទៅនឹងពោះវៀនទី6សម្រាប់សក់សក់សំពងសក់ស្ងួតឬបែកចុងដោយគ្រាន់តែយកកន្ទួតព្រៃស្ងោររងាស់យកទឹករួចយកមកកក់សក់ជាមួយគឺជាការស្រេចវាអាចធ្វើឲ្យសក់លូតលាស់សក់នឹងដុះលឿនជាងមុនទី7សម្រាប់បេះដូងបើទោះបីជាផ្លែកន្ទួតព្រៃនេះ មានជាតិជូរនិងចត់ខ្លះៗប៉ុន្តែវាមានភាពផ្អែមល្ហែមដល់បេះដូងវាមានន័យថាផ្លែឈើនេះអាចគ្រប់គ្រងចរន្តឈាមនិងពង្រឹងដុំបេះដូងដំណើរការទាំងពីរនេះរួមចំណែកដល់ប្រព័ន្ធសរសៃឈាមបេះដូងដែលបណ្ដាលឲ្យមានសុខភាពល្អអត្ថបទគួរយកដឹងមួយនេះត្រូវបានបញ្ចប់ដើម្បីទទួលបានព័ត៌មានផ្សេងៗថ្មីៗសូមប្រមឹកចុច Subscribe ឬជាវនិងរូបកណ្ដឹងអរគុណសូមជម្រាបលា